អនុញ្ញាតជួបលោកតារាតែម្ដងចាអឡូជម្រាបសួរលោកតារាបាទអឡូជម្រាបសួរកញ្ញាពេលរសាហើយនឹងលោកភុំរាហើយនឹងទូរទស្សន៍និស្សិតដែលបាននឹងកំពុងតាមដាននៅក្នុងកម្មវិធីដំណឹងពីព្រឹកនាថ្ងៃបុណ្យនេះបាទចាអរគុណតារាហើយចូលរួមនៅក្នុងកម្មវិធីព្រឹកនេះលោកតារានឹងមានព័ត៌មានអ្វីនៅក្នុងរាជធានីភ្នំពេញដើម្បីបង្ហាញជូនបងប្អូនប្រជាពលរដ្ឋដែលលោកកំពុងតែទស្សនាបាទសូមអញ្ជើញបាទនៅព្រឹកថ្ងៃសប្តាហ៍នេះផងដែរខ្ញុំមានសេចក្តីព័ត៌មានមួយពាក់ព័ន្ធទៅនឹងនៅថ្ងៃ7សីហាថ្ងៃប្រហែលម្សិលមិញឃើញថាអាជ្ញាធរខណ្ឌកំពង់នារីជំនីភ្នំពេញបានចុះទឹកខាងផលទីមួយកន្លែងដែលមានដែលមានយីហោបៃតៃ DN ចូលមុខក្រសួងការពារជាតិគឺថាការដែលអាជ្ញាធរចុះទឹកនៅខាងកាលពី2ថ្ងៃមុននេះបន្ទាប់ពីហាងមួយនេះមានករណីបង្កជំនួសបាញ់បាបណ្ដាលឲ្យអបរមម្នាក់ដែលជាមន្ត្រីយោធាបាត់បង់ជីវិតឲ្យមុនពេលដែលគេបញ្ជូនទៅកាន់មន្ទីរពេទ្យកាលម៉ែនោះហើយយ៉ាងណាក៏ដោយការដែលចុះបិទហាងនេះធ្វើឲ្យម្ចាស់ហាងគាត់មានការប្រតិកម្មយ៉ាងខ្លាំងទៅនឹងការបិទហាងរបស់គាត់ដោយសារតែការដែលបើកអាជីវកម្មហាងប្រទីនេះគឺថាគាត់មិនចង់ឲ្យមានចំណោះកើតឡើងចំនួនដែលមានជាទៅដល់ការបាញ់បោកនេះទេប៉ុន្តែនេះគឺជាបុគ្គលមួយចំនួនដែលបង្កចំនួនផកទីរហូតដល់មានការបាញ់បោកបដាលឲ្យអ្នកនៅក្នុងនោះបានបាត់បង់ជីវិតហើយយ៉ាងណាក៏ដោយពាក់ព័ន្ធទៅនឹងករណីបាញ់បោកបដាលឲ្យមានមនុស្សម្នាក់បានបាត់បង់ជីវិតព្រមទាំងមុនពេលទៅទីកន្លែងទីពេលនេះក៏ដែរគឺថាជនល្មើសមិនទាន់ត្រូវបានចាប់ខ្លួននៅឡើយទេរហូតដល់ថ្ងៃនេះក៏ដែរបាទឯកទេសជាថាករណីបាញ់បោះបណ្ដាលឲ្យមនុស្សបានបាត់បង់ជីវិតនេះបានកើតឡើងកាលពីវេលាម៉ោង 11:30 និង 30 នាទីយប់ថ្ងៃទី6ខែ2013នៅចំណុចខាងផ្លូវទីមួយកន្លែងឈ្មោះជាហៅតៃតៃ DN ស្ថិតនៅចំណុចផ្ទះលេខ1ផ្លូវ215ផ្លូវនរុកាយនឹងផ្លូវ112សង្កាត់តាដេប៉ូទី3ខណ្ឌពោរីសំឌីទី3ពាក់ព័ន្ធទៅនឹងករណីបន្តបង្កជំនួសបណ្ដាលឲ្យបរិមម្នាក់បានបាត់បង់ជីវិតនេះផងដែរត្រូវបានមហាជនមួយចំនួននិយាយថានេះគឺជាបញ្ហាមួយដែលប្រឈមនឹងករណីអាសន្នសុខដែលកើតឡើងនៅក្នុងរាជធានីភ្នំពេញប៉ុន្តែយ៉ាងណាក៏ដោយគឺថាសមត្ថកិច្ចក៏បាននឹងកំពុងរឹតបន្តឹងទៅលើនេះព្រៃបកការនៅបញ្ហាអាសន្នសុខនេះក៏ដូចជាការព្រឹត្តិបិទ្ធលើបញ្ហាសុខភាពទាំងការព្រឹត្តិបិទ្ធអវត្តិភូមិក៏ដូចជារដ្ឋាភិបាលនៅក្នុងរាជធានីភ្នំពេញដើម្បីរក្សាសុខភាពជីវភាពរបស់ដែរចា៎លោកតារាតកតងទៅនឹងការដែលបិទហាងនៅម្ដុំមដេអិននេះហើយចំពោះមន្ត្រីយោធាដែលបានបង្កនៅបាត់ល្មើសបាញ់សម្លាប់គេនឹងតើតើចំណាត់ការចាត់ការទៅលើមន្ត្រីយោធានឹងយ៉ាងម៉េចដែរហើយលោកតារាបាទគេថាជាមនុស្សមិនស្គាល់ត្រូវបានចាប់ខ្លួននៅឡើយទេរហូតមកដល់ពេលនេះគឺជាយ៉ាងនេះក្តីគេថាទៅតាមប្រភពព័ត៌មានពីសមាជិកបាននេះថាតាយាបក៏មានការបន្តទៅដល់អញ្ញាធមមានសមត្ថកិច្ចសម្ដែងមានចំណាត់ការលួនផងដែរប៉ុន្តែយ៉ាងណាក៏ដោយជាមនុស្សបាននឹងកពុះរត់គេខ្លួនបាត់ហើយរហូតមកដល់ថ្ងៃនេះគឺថាមិនទាន់មានការចាប់ខ្លួនទេដោយថាមកគិតមកដល់ពេលនេះមានរយៈពេលប្រមាណជា3ថ្ងៃមកហើយបាទ